សង្គ្រាមវៀតណាមត្រូវបានអ្នកប្រវត្តិសាស្ត្រជាច្រើននាំគ្នាដាក់ឈ្មោះថាសង្គ្រាមឥណ្ឌូចិនលើកទី2គឺដោយសារតែសង្គ្រាមនេះមិនមែនកើតមានឡើងតែនៅក្នុងប្រទេសវៀតណាមមួយនោះទេតែវាបានរីករាលដាលទៅកាន់ប្រទេសពីរផ្សេងទៀតនៅក្នុងតំបន់ឥណ្ឌូចិនដូចគ្នាហើយដែលធ្លាប់ជាអាណានិគមរបស់បារាំងដូចគ្នាគឺប្រទេសឡាវនិងកម្ពុជាតាំងពីក្រោយសង្គ្រាមឥណ្ឌូចិនលើកទី1គឺសង្គ្រាមរវាងវៀតណាមនិងបារាំងកម្ពុជាបានប្រកាសដាក់ខ្លួនជាប្រទេសអព្យាក្រឹតហើយអព្យាក្រឹតភាពនេះត្រូវបានទទួលស្គាល់យ៉ាងពេញលេញនៅក្នុងសន្និសីទក្រុងហ្សឺណែវឆ្នាំ1954ក៏ប៉ុន្តែនៅពេលដែលសង្គ្រាមវៀតណាមកាន់តែរីករាលដាលអព្យាក្រឹតភាពរបស់កម្ពុជាក៏កាន់តែត្រូវប្រឈមមុខនឹងគ្រោះថ្នាក់ហើយរហូតត្រូវបាត់បង់តម្លៃទាំងស្រុងនៅក្នុងការអនុវត្តជាក់ស្ដែងបញ្ហាដ៏ធំបំផុតដែលកម្ពុជាត្រូវប្រឈមមុខនៅក្នុងសង្គ្រាមវៀតណាមគឺការដែលពួកឧទាមវៀតកុងយកទឹកដីកម្ពុជាទៅធ្វើជាជំរកនៅក្នុងការប្រយុទ្ធតទល់ជាមួយនឹងកងទ័ពវៀតណាមខាងត្បូងនិងសហរដ្ឋអាមេរិកកាលពីដើមដំបូងពួកវៀតកុងបានជ្រៀតចូលមកក្នុងទឹកដីកម្ពុជាដោយមិនមានការសុំអនុញ្ញាតអ្វីទាំងអស់ព្រោះគឺជាការរំលោភទាំងស្រុងទៅលើបូរណភាពទឹកដីរបស់កម្ពុជាតាមការពិតទៅតាំងពីដើមរៀងមកមេដឹកនាំវៀតណាមស្ទើរតែគ្រប់រូបដែលតែងតែមានមហិច្ឆតាត្រួតត្រាតំបន់ឥណ្ឌូចិនទាំងមូលនោះមិនដែលទុកប្រទេសកម្ពុជានិងប្រទេសឡាវថាជាប្រទេសឯករាជ្យនោះទេហើយដូច្នេះហើយបានជាវៀតណាមកុម្មុយនីសធ្វើការជ្រៀតចូលមកក្នុងទឹកដីរបស់កម្ពុជាក៏ដូចជាទឹកដីរបស់ឡាវស្រេចតែអំពើចិត្តកម្ពុជាវិញកម្ពុជាដែលនៅពេលនោះមានកម្លាំងទ័ពទុនខ្សោយក៏គ្មានសមត្ថភាពអ្វីទៅពង្រឹងសន្តិសុខតាមព្រំដែនឬក៏ច្បាំងបណ្ដេញពួកវៀតកុងចេញពីទឹកដីរបស់ខ្លួននោះដែរហើយក្នុងពេលជាមួយគ្នានោះកម្ពុជាត្រូវប្រឈមមុខនឹងការគំរាមកំហែងដ៏ធំមួយទៀតគឺការគំរាមកំហែងពីសំណាក់សហរដ្ឋអាមេរិកតាមការពិតការដែលពួកវៀតកុងអាចប្រើប្រាស់ទឹកដីកម្ពុជាធ្វើជាទីជម្រកដើម្បីរត់គេចខ្លួនពីការវាយប្រហាររួចហើយប្រមូលផ្ដុំគ្នាឡើងវិញដើម្បីលបចូលទៅវាយឆ្មាក់លើកងទ័ពវៀតណាមខាងត្បូងនិងកងទ័ពអាមេរិកនៅក្នុងទឹកដីវៀតណាមខាងត្បូងនោះវាគឺជាបញ្ហាចោទដ៏ធំសម្រាប់អាមេរិកនៅក្នុងការប្រយុទ្ធប្រឆាំងនឹងវៀតណាមកុម្មុយនីសហើយដូច្នេះហើយបានជាអាមេរិកតែងតែដាក់សម្ពាធទៅលើរដ្ឋាភិបាលកម្ពុជាឲ្យធ្វើការបណ្ដេញពួកវៀតកុងចេញពីតំបន់ព្រំដែនរបស់ខ្លួនហើយជាញឹកញយកងទ័ពអាមេរិកបានបើកប្រតិបត្តិការយោធាឆ្លងព្រំដែនវាយប្រហារទៅលើភូមិខ្មែរដើម្បីតាមប្រមាញ់ពួកវៀតកុងក៏ប៉ុន្តែការវាយប្រហារអស់ទាំងនោះតែងតែបង្កការខូចខាតទៅដល់ជនស៊ីវិលខ្មែរច្រើនជាងទៅដល់ពួកឧទាមវៀតកុងបន្តិចម្ដងកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចព្រះនរោត្តមសីហនុក៏បានងាកចេញពីនយោបាយអព្យាក្រឹតបែរទៅជាប្រកាន់នយោបាយស្និទ្ធនឹងចិនកុម្មុយនីសហើយប្រឆាំងនឹងអាមេរិកទៅវិញគឺនៅពេលនោះហើយដែលកម្ពុជាត្រូវផុងខ្លួនកាន់តែជ្រៅទៅក្នុងសង្គ្រាមវៀតណាមនៅឆ្នាំ1965ដោយសម្លឹងឃើញថាចលនាកុម្មុយនីសកំពុងតែមានព្រៀបហើយដែលអាចនឹងទទួលជ័យជំនះត្រួតត្រាតំបន់អាស៊ីអាគ្នេយ៍ទាំងមូលនោះសម្ដេចព្រះនរោត្តមសីហនុក៏បានសម្រេចផ្ដាច់ទំនាក់ទំនងការទូតជាមួយនឹងសហរដ្ឋអាមេរិកហើយងាកទៅគាំទ្រប្លុកកុម្មុយនីសដោយនៅឆ្នាំ1966ព្រះអង្គបានព្រមព្រៀងជាមួយនឹងមេដឹកនាំចិនឲ្យវៀតណាមខាងជើងនិងពួកឧទាមវៀតកុងប្រើប្រាស់ទឹកដីរបស់កម្ពុជាដើម្បីធ្វើជាមូលដ្ឋានក្នុងការធ្វើសង្គ្រាមទល់នឹងអាមេរិកលើពីនេះទៅទៀតកម្ពុជាបានបើកកំពង់ផែក្រុងព្រះសីហនុឲ្យចិនប្រើដើម្បីដឹកជញ្ជូនជំនួយទៅឲ្យពួកវៀតកុងនៅសហរដ្ឋអាមេរិកឯណោះវិញអប្រជាប្រិយភាពនៃសង្គ្រាមវៀតណាមបានធ្វើឲ្យលោក Lyndon Johnson ត្រូវធ្លាក់ពីអំណាចហើយលោក Richard Nixon បានចុះឆ្នោតឡើងមកធ្វើជាប្រធានាធិបតីជំនួសលោក Johnson នៅឆ្នាំ1969ប្រជុំមុខនឹងចលនាប្រឆាំងដែលកំពុងតែកាត់មានឡើងយ៉ាងខ្លាំងក្លានៅពេលនោះលោក Richard Nixon ក៏បានដាក់ចេញនូវនយោបាយជាអាទិភាពមួយគឺត្រូវតែធ្វើយ៉ាងណាបញ្ចប់សង្គ្រាមវៀតណាមឲ្យបានឆាប់ក៏ប៉ុន្តែយុទ្ធសាស្ត្រចម្បងរបស់លោក Richard Nixon ដើម្បីបញ្ចប់សង្គ្រាមវៀតណាមនៅពេលនោះគឺមុនដំបូងត្រូវតែពង្រីកសង្គ្រាមគឺពង្រីកប្រតិបត្តិការទម្លាក់គ្រាប់បែកដើម្បីកំទេចចម្រោករបស់ពួកវៀតកុងរហូតទៅដល់ក្នុងទឹកដីរបស់កម្ពុជាតាមការពិតទៅយន្តហោះរបស់អាមេរិកបានធ្វើការទម្លាក់គ្រាប់បែកចូលទៅក្នុងទឹកដីរបស់កម្ពុជាតាំងពីឆ្នាំ1965ពោលគឺតាំងពីសម័យរដ្ឋកាលរបស់លោក Lyndon Johnson មកម្លេះគ្រាន់តែថាកាលពីពេលនោះប្រតិបត្តិការទម្លាក់គ្រាប់បែកនៅកម្ពុជាត្រូវបានធ្វើឡើងដោយមានការលាក់លៀមច្រើនហើយកម្រិតនៅតែត្រឹមតំបន់ដែលនៅជាប់នឹងព្រំដែនរវាងកម្ពុជានិងវៀតណាមតែប៉ុណ្ណោះនៅក្រោមអាណត្តិរបស់លោក Richard Nixon
ប្រតិបត្តិការទម្លាក់គ្រាប់បែកលើកម្ពុជាត្រូវបានបើកធ្វើដោយចំហជាមុននិងក្នុងលក្ខណៈទូលំទូលាយដោយគ្មានបែងចែកថាជាតំបន់នៅជាប់ព្រំដែនឬមិនជាប់ព្រំដែននោះទេប្រតិបត្តិការទម្លាក់គ្រាប់បែកលើកម្ពុជាដែលដាក់បញ្ជាដោយលោក Richard Nixon បានចាប់ផ្ដើមបើកធ្វើឡើងនៅយប់ថ្ងៃទី18ខែមីនាឆ្នាំ1969ហើយនៅពេលដែលប្រតិបត្តិការនេះត្រូវបានលោក Nixon ប្រកាសឲ្យដឹងជាសាធារណៈវាបានដុតបញ្ឆេះចលនាប្រឆាំងនឹងសង្គ្រាមវៀតណាមឲ្យកាន់តែឆេះសន្ធោសន្ធៅខ្លាំងឡើងថែមទៀតទាំងនៅក្នុងប្រទេសអាមេរិកទាំងនៅលើឆាកអន្តរជាតិនៅអាមេរិកសមាជិកសភាជាច្រើនបាននាំគ្នាផ្ទុះកំហឹងនឹងការដែលលោក Richard Nixon ហ៊ានពង្រីកសង្គ្រាមវៀតណាមទៅចូលឈ្លានពានដល់កម្ពុជាដែលជាប្រទេសអធិបតេយ្យមួយហើយដោយមិនសុំការអនុញ្ញាតពីសភាជាមុនក៏ប៉ុន្តែបើទោះបីជាមានចលនាប្រឆាំងបែបនេះក៏ដោយប្រតិបត្តិការទម្លាក់គ្រាប់បែកលើកម្ពុជានៅតែបន្តធ្វើហើយនៅក្នុងពេលជាមួយគ្នានោះរដ្ឋការរបស់លោក Richard Nixon បានព្យាយាមប្រើគ្រប់មធ្យោបាយដើម្បីធ្វើយ៉ាងណាទាញកម្ពុជាឲ្យឈប់ជួយពួកវៀតកុងនៅថ្ងៃទី18ខែមីនាឆ្នាំ1970ពោលគឺមួយឆ្នាំគត់ក្រោយពីរដ្ឋាភិបាលរបស់លោក Richard Nixon បានចាប់ផ្ដើមប្រតិបត្តិការទម្លាក់គ្រាប់បែកលើកម្ពុជាក្រុមអ្នកនយោបាយខ្មែរដែលស្និទ្ធនឹងអាមេរិកហើយដឹកនាំដោយសេនាប្រមុខលន់ នល់ក៏បានទម្លាក់សម្ដេចព្រះនរោត្តមសីហនុពីអំណាចនៅក្នុងពេលដែលព្រះអង្គកំពុងតែបំពេញទស្សនកិច្ចនៅក្នុងទីក្រុងមូស្គូសហភាពសូវៀតចាប់តាំងពីពេលនោះមកកម្ពុជានៅក្រោមការដឹកនាំនៃរបបសាធារណរដ្ឋខ្មែរក៏បានក្លាយទៅជាសម្ព័ន្ធមិត្តរបស់អាមេរិកយ៉ាងពេញលេញនៅក្នុងសង្គ្រាមវៀតណាមក៏ប៉ុន្តែក្រៅពីត្រូវធ្លាក់ចូលទៅក្នុងសង្គ្រាមប្រឆាំងនឹងកុម្មុយនីសវៀតណាមកងទ័ពសាធារណរដ្ឋខ្មែរក៏ត្រូវប្រឈមមុខនឹងសង្គ្រាមទល់នឹងចលនាកុម្មុយនីសក្នុងស្រុកខ្លួនឯងផងដែរគឺក្រុមឧទាមខ្មែរក្រហមដែលបានចូលរួមដៃគ្នាជាមួយនឹងចលនាតស៊ូដឹកនាំដោយសម្ដេចព្រះនរោត្តមសីហនុនិងដែលមានការគាំទ្រយ៉ាងពេញទំហឹងពីសំណាក់សាធារណរដ្ឋប្រជាមានិតចិននិយាយសរុបជារួមមកវិញសង្គ្រាមដែលគេឲ្យឈ្មោះថាសង្គ្រាមវៀតណាមមានជាប់ពាក់ព័ន្ធយ៉ាងជ្រៅជាមួយនឹងកម្ពុជាគិតជាសរុបនៅពេញក្នុងអំឡុងសង្គ្រាមវៀតណាមទាំងមូលគ្រាប់បែកប្រមាណជា5សែនតោនឬក៏លើសពីនេះទៅទៀតត្រូវបានសហរដ្ឋអាមេរិកទម្លាក់លើកម្ពុជាហើយប្រជាជនកម្ពុជាប្រមាណពី50,000ទៅ150,000នាក់ត្រូវបាត់បង់ជីវិតដោយការទម្លាក់គ្រាប់បែកនេះការប្រទីងប្រទង់គ្នានៅក្នុងសង្គ្រាមវៀតណាមនេះក៏ជាដើមហេតុដ៏សំខាន់មួយដែរដែលបានរុញច្រានកម្ពុជាឲ្យធ្លាក់ចូលទៅក្នុងភ្នក់ភ្លើងនៃសង្គ្រាមស៊ីវិលដែលអូសបន្លាយពេលជាច្រើនឆ្នាំក្រោយៗមកទៀត